អពធម្មាននៅក្នុងខាត់ស្ទឹងតែងតែម្ដងបរតម្នាក់ដែលគាត់តូចចិត្តណាលោកស្រុនណាបាទគាត់តូចចិត្តអ្នកភូមិអ្នកផងបងប្អូនហើយគាត់ថាជាមេធំដល់គាត់នឹងអត់មានចេះអីបន្តិចសោះណានៅពេលដែលគាត់តូចចិត្តបែបនេះហើយបាទគិតរកសម្លាប់ខ្លួនបាទសម្រាប់បងប្រុសដែលមានឈ្មោះថាបាទរ៉េតតែម្ដងអាយុបាទ44ឆ្នាំ ឧបករណ៍កសិកររស់នៅក្នុងភូមិកើតបាទដែលបាទនៅចំណុចភូមិមវីលពលឃុំអលុងភេក្នុងស្រុកថ្ឡាបរិវត្តខេត្តស្ទឹងត្រែងអញ្ចឹងបងប្រុសម្នាក់នេះគាត់បានសំឡាប់ប្រពន្ធរបស់គាត់ដោយផ្ទាល់ដៃណាបងប្រុសម្នាក់នេះបើមិនដ ਾਇ បងប្អូនបានឃើញពេលអើកសល់នេះគាត់បានសំឡាប់ប្រពន្ធគាត់ដោយផ្ទាល់ដៃដែលគាត់ឈ្មោះថាសុទ្ធរកអាយុ44ឆ្នាំ បានសំឡាប់ប្រពន្ធរបស់គាត់នឹងឈ្មោះថាវុនលៃបាទអាយុ39ឆ្នាំមូលហេតុដែលគាត់ដាច់ចិត្តសំឡាប់ប្រពន្ធរបស់គាត់គឺដោយសារតែបងប្អូនអ្នកភូមិចោតលោកពូថាលោកពូចិត្តគំកបាទនៅពេលដែលចោតលោកពូថាលោកពូចិត្តគំកអញ្ចឹងគាត់ក៏បានបាត់ខ្មាស់មានអារម្មណ៍ខ្មាស់អ្នកភូមិតែម្ដងខ្មាស់ទៀត ទៅខាងជើងភូមិក៏គេថាអីណែណែតារ៉េថ្មុកមកណែបាទទៅជើងភូមិក៏គេថាតារ៉េថ្មុកទៅខាងតបងលិចបាទគ្រប់សពសារពើនៅក្នុងភូមិនេះតែងតែបាទឃើញតរឲ្យថាគាត់បាទតាថ្មុកតែម្ដងអូនៅពេលដែលថាគាត់តាថ្មុកបាទនេះគាត់ក៏មានចិត្តខ្មាំងណែភូមិបាទហើយគិតគ្លៃបាទស្រោពីដែលជាតិស្រាចោលខ្លួនផងណាបាទ ចង់បញ្ចប់ជីវិតគាត់ចង់បញ្ចប់ជីវិតប្រពន្ធរបស់គាត់ណានៅពេលដែលបាទគាត់ទៅដល់ផ្ទះគណៈដែលបាទគាត់មកពីពិធីមង្គលការបងប្អូនផងនោះបាទហើយលោកពូបាទក៏បានសរំងំជ្រុលដែរអញ្ចឹងគូសំថាពីថ្ងៃពីថ្ងៃពី3ថ្ងៃទៅពីថ្ងៃហ្នឹង មានមានបងប្អូនពលរដ្ឋដែលនៅក្នុងភូមិរបស់គាត់ហ្នឹងបានគឺភូមិមន្វៀលពូឃុំមលុងភេមកក្នុងស្រុកថ្ឡាបរិវត្តតែម្ដងចោតប្រកាន់លពូថាលពូចិត្តពុកអញ្ចឹងទៅគាត់ក៏គិតខ្លីបានឲ្យស្រាប់ពេលតែគាត់ស្រវឹងជ្រុលផងនោះគាត់គិតថាបញ្ចប់ជីវិតទាំងអស់តែម្ដងកុំឲ្យខ្មាស់គេនៅក្នុងភូមិបាន បញ oh. ្ចប no. ់ជីវិតគាត់បញ្ចប់ជីវិតប្រពន្ធរបស់គាត់នឹងកូនមកទាំង5នាក់ចង់ចាក់សម្រាប់ចៅទាំងអស់តែម្ដងអូណាសហាគឺបាទដោយសារតែគាត់ដឹកគិតខ្លីតែម្ដងអញ្ចឹងនៅពេលដែលខ្ញុំតែគាត់មកពីការបងប្អូនហើយស្វែងណានៅពេលដែលមកពីការបងប្អូនស្វែងក៏បានបាទទាញកំបិតចាក់ប្រពន្ធរបស់គាត់ឲ្យស្ឡាប់តែម្ដងនៅពេលដែលគាត់ចាក់ប្រពន្ធរបស់គាត់ណា បាទដែលចាក់នៅចំដើមដោះខាងឆ្វេងបាទដែលបណ្ដាលឲ្យវាស្លាប់តែម្ដងណាបាទហើយគាត់បន្តបាទចង់សម្លាប់កូនទាំង5នាក់តែម្ដងប៉ុន្តែដោយចិត្តមួយគេថាបាទទុកកូនទៅណាក្រែងបានធ្វើបន់អីពេលដែលគាត់ស្លាប់តែបែបយ៉ាងប្រពន្ធចឹងហ្នឹងណាបាទនៅពេលដែលគាត់បំងងនឹងចាក់សម្លាប់ខ្លួនឯងហើយបាទក៏ជាចៃដនលដែរបាទក៏មានបងប្អូនរបស់គាត់មកឃើញ ណ៎បាទដល់ពេលដែលបងប្អូនរបស់គាត់មកឃើញនឹងក៏ចាត់គាត់គាត់ហើយក៏បានសួរពីហេតុផលរហលពូថាបងអីក៏បងនឹងមកចាក់សម្រាប់ប្រពន្ធហើយចង់ចាក់សម្រាប់ប្រពន្ធអាចបែបនេះគាត់ក៏បានលើកឡើងថាដោយសារតែគាត់ខ្មាស់គេអ្នកភូមិអ្នកស្រុកគាត់មើងងាយគ្រួសាររបស់គាត់ថាគ្រួសារអឺរបស់គាត់បាទគឺមកចេះឈ្មោះ depend ចុះសេចញាតគាត់មានមានចោតគាត់ដែរបានគាត់ដល់ត្រានឹងបាទ ដោយសារតែសាច់ញាតិរបស់គាត់ហ្នឹងគឺចោតគាត់បែបហ្នឹងនៅធ្វើគាត់សម្រេចចិត្តនិយាយថាប្រជាពលរដ្ឋគាត់ចោតបែបហ្នឹងហើយត្រូវសាច់ញាតិមួយចំនួនគាត់ចោតទៀតចឹងគាត់អស់ជំរឿនបាទសម្រាប់បងប្អូនអីក៏លែងទុកចិត្តហើយបាទចឹងដោយសារតែគាត់គិតបែបនេះហើយបានជាគាត់ដាក់ចិត្តសម្រាប់នៅប្រពន្ធរបស់គាត់ឲ្យបំណងសម្រាប់គាត់ទៀតសម្រាប់ខ្លួនឯងប៉ុន្តែឲ្យត្រូវបានបាទ សញ្ញារបស់គាត់ឃើញហើយក៏បានខត់ៗឥឡូវនេះបាទលោកពូដែលមានឈ្មោះថាសិតរ៉េតអាយុ44ឆ្នាំបាទត្រូវបានខាងបាទទឡាកាបាទខាងសុខាភិបាលបញ្ជូនទៅសាលាដំបងខេត្តសិន្ទ្រែកហើយនៅថ្ងៃទី21គឺនៅថ្ងៃនេះតែម្ដងបាទដើម្បីបាទដាក់ទូកទៅតាមច្បាប់តែម្ដងអញ្ចឹងមាននៃជលក្ខណៈថាចប់គុណធានាគៀបាទចោះកូនរបស់គាត់ទាំង5នាក់អត់អីទេអត់អីទេបាទ ចង់ជម្រើមួយដែលជាសារផ្ដាំផ្ញើដល់បងប្អូនប្រជាពលរដ្ឋដែលជាសារផ្ដាំផ្ញើដល់បងប្អូនប្រជាពលរដ្ឋសូមឲ្យបាទមានរឿងអវយវៈកណ្ដោយបាទកុំគិតខ្ល័យបាទព្យាបាលរោគដំឡោះស្រាយឬក៏សូមច្បល់ពីអ្នកណាដែលយើងអាចគិតថាផ្ដល់នូវដំបូមានល្អល្អសម្រាប់យើងបានបាទសម្រាប់យើងបានទៅដកបាទ